បាទកម្លាំងនាយកដ្ឋានប្រឆាំងការពារប្រឆាំងការជួញដូរមនុស្សនិងការពារអនិច្ចជន បានឆ្មក់ចុះបាទត្រួតពិនិត្យហាងមួយកន្លែងដែលស្ថិតនៅតាមបណ្ដោយផ្លូវលូ5នៅក្នុងសង្កាត់ស្ទឹងជ័យទី3ខណ្ឌមានជ័យរាជធានីភ្នំពេញអូនោះដើរចូលរហូតហ្នឹងស្ទឹង ហើយយើងអត់ទាន់ដឹងថាហាងមួយកន្លែងនេះគឺជាប់ពាក់ព័ន្ធនៅអឺរឿងអ្វីនៅឡើយទេបងប្អូនដោយសារតែសមត្ថកិច្ចគាត់កំពុងតែបាទធ្វើរបាយការណ៍នៅខាងក្នុងណាយើងអត់ទាន់បានរបាយការណ៍ពីសមត្ថកិច្ចថាហាងមួយកន្លែងនេះជាប់ពាក់ព័ន្ធនឹងរឿងអ្វីឲ្យពិតប្រាកដនៅឡើយទេបងប្អូនប្រិយមិត្តយើងហើយយ៉ាងណាមិញយើងឃើញថាសមត្ថកិច្ចកំពុងតែធ្វើការហុំព័ទ្ធខ្សែនៅខាងក្រៅដើម្បីកុំឲ្យបាទបងប្អូនឬក៏អ្នកដែលគ្មានភារកិច្ចអីចូលទៅខាងក្នុងណាឥឡូវយើងឃើញថាបង្កការភ្ញាក់ផ្អើលខ្លាំងមែនទែនបងប្អូនប្រិយមិត្តយើងនៅត្រង់ចំណុចបាទតាមបណ្ដោយផ្លូវបេតុងផ្លូវលូ5នេះតែម្ដងហើយយើងឃើញថាសមត្ថកិច្ចនៅខាងក្នុងគាត់កំពុងតែបាទរវិះដៃរវិះជើងក្នុងការបាទសាកសួរទៅកាន់បុគ្គលិកឬក៏នារីនារីដែលគាត់រកស៊ីនៅខាងក្នុងហ្នឹងណាបងប្អូនយើងបាទជាប់ពាក់ព័ន្ធអឺរឿងនេះយើងអត់ទាន់បានកំណត់ថាសមត្ថកិច្ចគាត់ចុះបង្ក្រាបឬក៏ឆ្មក់ចូលទីតាំងនេះមូលហេតុអ្វីនៅឡើយទេបងប្អូនប្រិយមិត្តយើងរងចាំមើលសមត្ថកិច្ចគាត់រួចរាល់ការងារគាត់នឹងបង្ហើយប្រាប់បងប្អូនអ្នកសារព័ត៌មានយើងហើយជាក់ស្ដែងយើងឃើញថាទីតាំងមួយកន្លែងដែលមានហាងឈ្មោះថាតារា72ដែលមានទីតាំងតាមបណ្ដោយផ្លូវលូ5ណាថ្ងៃនេះត្រូវបានបិទបាទដោយសមត្ថកិច្ចឆ្មក់ចុះចូលបង្ក្រាបដែលយើងអត់ទាន់ដឹងថាបាទជាករណីរកស៊ីជួញដូរអ្វីឲ្យពិតប្រកបនៅឡើយទេបងប្អូនយើងរងចាំសមត្ថកិច្ចបាទជំនាញដើម្បីគាត់ធ្វើការរួចរាល់ហើយគាត់នឹងចេញបាទមកគាត់នឹងបញ្ជាក់ថាជាករណីជាការជួញដូរឬក៏ជួញដូរផ្លូវភេទឬក៏យ៉ាងម៉េចអីគាត់នឹងប្រាប់បន្តទៀតបងប្អូនប្រិយមិត្តយើងបាទជាក់ស្ដែងឃើញថាកម្លាំងបាទរបស់ប៉ុស្តិ៍ក៏បានចូលរួមទាំងវិជាការពារទាំងលោកមេប៉ុស្តិ៍អែមភេរីអីក៏លោកបានចូលរួមសហការជាមួយនឹងកម្លាំងនាយកដ្ឋានដើម្បីអឺចុះបាទមកទីតាំងនេះបងប្អូនយើងហើយនោះបាទអត់សង្ស័យថាជាថៅកែហាងមិនដឹងឬក៏យ៉ាងម៉េចបងប្អូនយើងយើងចាំមើលមើលថាតើសមត្ថកិច្ចគាត់ចេញមកមានព័ត៌មានលម្អិតអីប្រាប់បងប្អូនអ្នកសារព័ត៌មានយើងថាទីតាំងមួយកន្លែងនេះបាទអឺមានការពាក់ព័ន្ធនឹងអ្វីយើងនឹងបញ្ជាក់ច្បាស់បងប្អូនប្រិយមិត្តយើងដោយសារតែយើងផ្សាយគឺយើងអត់អាចចោទប្រកាន់ទៅហាងគេបានទេបាទលុះត្រាតែសមត្ថកិច្ចជំនាញគាត់ធ្វើរបាយការណ៍រួចរាល់ហើយគាត់បាទបញ្ជាក់ថាទីតាំងនេះមានការរកស៊ីជួញដូរផ្លូវភេទអីយើងនឹងឲ្យបញ្ជាក់នៅពេលក្រោយទៀតអ่ะ អត់ប្រិមិត្តបានឃើញទេហាងតារា72 បាទហើយយើងឃើញថាសមត្ថកិច្ចគាត់កំពុងតែស្ថិតនៅខាងក្នុងហ៎បងប្អូនយើងហើយយើងឃើញថានៅខាងក្រៅនេះគឺសមត្ថកិច្ចបានត្រៀមរថយន្តអឺប្រហែលជា3គ្រឿងបាទដល់3ទៅ4គ្រឿងដើម្បីអឺដឹកអ្នកដែលពាក់ព័ន្ធបាទដែលនៅខាងក្នុងណាបងប្អូនប្រិយមិត្តយើងបាទដោយតែបងប្អូនឃើញហើយនេះ ហើយចំពោះព័ត៌មានលំអិតយ៉ាងណាគឺដូចតែខ្ញុំបញ្ជាក់អញ្ចឹងតើតែសមត្ថកិច្ចគាត់ចេញមកយើងនឹងធ្វើការសាកសួរបាទសម្ភាសគាត់បានដឹងថាអឺពីព័ត៌មានបាទច្បាស់ការអានេះគ្រាន់តែជាព័ត៌មានបឋមទេបាទហ្នឹងហើយអរគុណណាស់បងប្អូនប្រិយមិត្តទូទាំងជនយើងបាទហើយអឺ ខ្ញុំនឹង update បន្ថែមទៀតនៅជុំវិញនឹងបាទហេតុការណ៍ដែលសមត្ថកិច្ចបាទចុះអឺបង្ក្រាបទីតាំងបាទនៅហាង72នេះផងដែរបាទអរគុណបងប្អូនយើង។